អូខេសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel KH Money Online ហ្នឹងហើយថ្ងៃនេះដែរខ្ញុំមករីវ្យូតាក់ទងពីកម្មវិធីមួយនេះនេះតាក់ទងកម្មវិធីមួយនេះដែលដកលុយបានពិតពិតហ្នឹងហើយនិយាយទៅគឺដកលុយបានពិតមែនបើសិនជាអត់ជាខ្ញុំអាចឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាមើលនៅក្នុង PayPal ខ្ញុំបានគឺខ្ញុំដក2ដងហើយខ្ញុំដកចូល PayPal អូខេហ្នឹងហើយចាំតិចតើអរសាស្វាស្លូតិចអញ្ចឹងយើងអាចដកលុយចូលទៅកាន់ PayPal របស់យើងបានប្រមាណប៉ុណ្ណោះនេះដល់ក្រោយយើងលេងជាមួយវាទៅអឺលេងចុចជាមួយនឹងកម្មវិធីមួយនេះដែរគឺយើងអាចដកលុយបាននេះគឺជាលុយដែលខ្ញុំដកបាន2ដងចំនួនលុយនេះគឺដកម្ដងបាន2សេនគឺយើងអាចដកបាន2សេនរហូតដល់50សេនហ្នឹងហើយតើឥឡូវកុំឲ្យខាតពេលយូរចូលទៅកាន់ Play Store ដើម្បីដំឡើងកម្មវិធីមួយនេះហ្នឹងហើយនៅពេលដែលពុកម៉ែបងប្អូនអ្នកនេះចូលទៅកាន់ Play Store អាចអឺវាឈ្មោះនឹងបានអូខេវាឈ្មោះនៅលើនឹងគឺអាចវាបានវាឈ្មោះលើនឹងទៅហើយចុចដំឡើងវាទៅគឺជាការស្រេចអញ្ចឹងបើសិនជាពុកម៉ែបងប្អូនអ្នកនេះថាឥឡូវខ្ជិលទេខ្ញុំនឹងដាក់ link នឹងក្រុម description របស់ខ្ញុំហើយនឹងលេខកូដរបស់ខ្ញុំហ្នឹងហើយគឺបញ្ញាប់ចុចឈ្មោះជាមួយនឹងកម្មវិធីនឹងទៅគឺងាយស្រួលទេគ្រាន់យើងចុចដើម្បីឲ្យនេះពេញកដោនេះទៅឥឡូវខ្ញុំប្រាប់ពីរបៀបចុះឈ្មោះសិនសម្រាប់ឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាអឺសុំទោសចាំរីកាយនៅណាណៃសម្រាប់ការចុះឈ្មោះគឺពុកម៉ែបងប្អូនទាំងអស់គ្នាដំបូងនេះចុចមកកន្លែងកបោបនេះមកគឺចូលមកដំបូងអត់ញញាយតែហើយចូលឡើងកបោបនឹងហើយគឺចាទៅពេលចុចចូលឡើងកបោបនឹងហើយពុកម៉ែបងប្អូនគ្នាចុចកន្លែងមនេះនេះអនឡាញរូបមនេះនឹងហើយយកលេខកូដនេះយកលេខកូដប្រមាណនឹងយកមកដាក់ឡើងនេះយកចុចមកឡៃហូមមកនេះពុកម៉ែបងប្អូនទាំងគ្នានៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាអត់តន់ដាក់លេខកូដរបស់គេហ្នឹងគឺដាក់សញ្ញារូបត្រដៃនៅកន្លែងហ្នឹងនេះកន្លោនហ្នឹងហើយសញ្ញារូបត្រដៃទៅណាថាចេះហ្នឹងនេះសញ្ញាត្រដៃហ្នឹងនេះគេដាក់សញ្ញាត្រដៃតែដាក់ពណ៌ក្រហមហ្នឹងហើយតែគេដាក់នេះកន្លែង home ឡើងផ្ទះហ្នឹងគឺគេដាក់ពណ៌ក្រហមនៅកន្លែងហ្នឹងអញ្ចឹងយកចុចចូលឡើងហ្នឹងទៅហើយយកលេខកូដមិញទៅដាក់ទៅគឺជាការស្រេចគឺងាយស្រួលទេហើយនឹងការរកកាក់ជាមួយវាអពុកម៉ែបងប្អូនទាំងគ្នាចុចកន្លែងវងកដោហ្នឹងទៅគឺពុកម៉ែបងប្អូនទាំងគ្នាអាចរកកាក់ជាមួយវាបានហើយអញ្ចឹងក៏ចុចទៅអញ្ចឹងចាំពេលនីតិវារត់ជុំវិញនឹងអស់ទៅ
គឺយើងនឹងអាចទទួលកាក់ពីកម្មវិធីនឹងបានហើយអញ្ចឹងនៅក្នុងមួយថ្ងៃវា free ឲ្យចុច50ដងអូខេឲ្យចុច50ដងហ្នឹងហើយគឺវា free ចុច50ដងហើយចំនួនវា free ចំនួនថ្ងៃទៀត free ចំនួនថ្ងៃអញ្ចឹងអាក្នុងមួយថ្ងៃវាឲ្យយើងប្រមាណវាគិតមួយអាទិត្យអញ្ចឹងណាមួយថ្ងៃវាថ្ងៃដំបូងវាឲ្យដូចជា20កាក់សិនដល់ថ្ងៃទី2ឡើងរហូតចឹងរហូតដល់800កាក់1000កាក់ចឹងទៅអត់ដល់យើងគ្រប់មួយអាទិត្យហ្នឹងហើយគឺងាយស្រួលទេគ្រាន់យើងកាក់រកលុយអញ្ចឹងបើសិនជាពួកបងប្អូនទាំងគ្នាចង់ណែនាំសមាជិកចុចតាកន្លែងរូបមនុស្សនឹងទៅហើយពួកបងប្អូនទាំងគ្នាអាចแชร์ទៅណាបានแชร์ទៅ Facebook ឬក៏អីទៅណាផ្សេងទៀតក៏បានដែរគឺយើងអាចធ្វើបាននៅខាងក្រោមនោះហ្នឹងហើយបើសិនជាពួកម៉ែបងប្អូនទាំងចង់ណែនាំសមាជិកអីបានហ្នឹងហើយអញ្ចឹងអង្គកម្មវិធីនេះគឺងាយស្រួលលេងទេអត់មានអីបាក់ទេតែខ្ញុំគាត់ថ្ងៃហ្នឹងគាត់ revenue តទៅពីការដកលុយជាមួយនឹងកម្មវិធីហ្នឹងហ្នឹងហើយចឹងនៅពេលដែលពួកម៉ែបងប្អូនដល់គ្នាដកលុយបានគឺវានឹងលោតទម្រង់ចឹងគឺយើងនឹងអាចដកលុយបានចេញពីកម្មវិធីណាអូខេគឺងាយស្រួលទេចឹងពួកម៉ែបងប្អូនដល់គ្នាបើសិនជាចង់លេខអាចចុចនៅខាងក្រោម description របស់ខ្ញុំដាក់ link ទៅពួកម៉ែបងប្អូនដល់គ្នាងាយស្រួលចុចហើយក៏សូមជួយដាក់លេខកូដខ្ញុំម្នាក់មួយទៅហ្នឹងហើយបើសិនបានដាក់លេខកូដខ្ញុំក៏អរគុណច្រើនដែរសម្រាប់ការដាក់លេខកូដម្នាក់មួយហ្នឹងហើយអញ្ចឹងគឺវីដេអូនេះគឺមានតែប៉ុណ្ណឹងទេកុំភ្លេចជួយ like ហើយ subscribe ម្នាក់មួយហ្នឹងហើយជួបគ្នានៅវីដេអូក្រោយ